គ្រប់ពុជសាសន៍នានាទូទាំងសកលលោកតែមានអរិយធម៌ទំនៀមទម្លាប់ប្រចាំជាតិរៀងៗខ្លួនដោយអរិយធម៌នៃពុជសាសន៍ខ្លះច្រើនខ្លះតិចអាស្រ័យលើភាពចំណាស់ឬអាស្រ័យដោយសង្គមរបស់គេកម្ពុជាជាប្រទេសដែលមានអរិយធម៌ខ្ពង់ខ្ពស់ចាស់ទុំហើយអរិយធម៌របស់ខ្មែរមានបង្កប់ដោយភាពសម្បូរស្អីស្កះថ្លៃថ្នូរមានគ្រឹះមូលដ្ឋានបាទយ៉ាងជាក់ច្បាស់បំផុត មូលហេតុដែលបណ្ដាលឲ្យមានអរិយធម៌ទាំងនេះដោយខ្មែរផ្ដោតការគោរពលើគុណមេនិងបាឬប្រុសនិងស្រីគុណមេបាយើងអាចប្រៀបបានទៅនឹងទឹកនិងដីឬផែនដីទាំងមូលនិងទឹកទាំងអស់ដែលនៅជុំវិញផែនដីដោយហេតុនេះហើយជាកត្តាជំរុញឲ្យខ្មែរបង្កើតបាននូវអរិយធម៌ដ៏ច្រើនមានខ្ពង់ខ្ពស់ថ្លៃថ្នូរនិងគង់វង្សមិនចេះសាបសូន្យទេ បច្ចុប្បន្ននេះមានភស្តុតាងជាច្រើនសន្ធឹកសន្ធាប់ដែលកើតឡើងពីការដែលខ្មែរគោរពគុណមេបាគុណព្រះពុទ្ធគុណអាកាសភ្លើងខ្យល់គុណព្រះនរាយណ៍ព្រះព្រហ្មព្រះសិវៈនិងគុណធម្មជាតិទាំងមូលជាដើមឥឡូវសូមអញ្ជើញលោកលោកស្រីងាកមកមើលគ្រឿងសក្ការៈដែលខ្មែរតែងធ្វើឡើងដើម្បីឲ្យជីវិតរស់នៅបានប្រកបទៅដោយសេចក្តីសុខសន្តិភាពសម្បូរសប្បាយវិញម្ដង នេះគឺជាគ្រឿងសក្ការៈមួយដែលជីវិតខ្មែរគ្រប់រូបតែងកើតមកហើយប្រទះឃើញចាស់ទុំសម្អិតសម្អាងឡើងក្នុងបំណងសូមលាភសក្ការៈសូមជ័យសូមសុខនិងសេចក្តីសម្បូររុងរឿងព្រមទាំងអាយុយឺនយូរ ដំបូងឡើងយើងត្រូវយកដើមចេកដោយបកសន្ទូបខាងក្រៅឲ្យនៅទំហំសមល្មមរួចហើយកាត់ទៅតាមខ្នាតនិងតម្រូវការសូមលោកលោកស្រីទស្សនានឹងតាមដានអំពីរបៀបនៃការកាច់បាយសី ជេកាត់ដើមជេរួចគេមូស្លឹកពួតគ្នាគេដោតពីជាប់នឹងបាយសៃអត់ជាប់នឹងដើមជេរួចបានគេដោតផ្ការួចគេដោតធូបបាយសៃនេះគេប្រៀបធៀបដូចជារូបកាយរបស់យើងជាខណ្ឌ 5
đam chế nè dừng bỏ ở vì ăn miền lâm ở từng ở hay tu rộng bỏ dưỡng tu khăn pram đam chế đẹp đôi chì khăn pram kê chạc chạc bổ ràng to to khne mau nè kê thơ lực biếp đam chế nè biếp chì khăn pram hay nè môi bì bây buôn pram pram khăn pram គេប្រៀបធៀបអញ្ចឹងខណ្ឌ 5 ចាខណ្ឌ 5 នេះជាអ្វីខណ្ឌ 5នេះវានៅក្នុងនឹងនៅក្នុងឈឺចាស់កើតស្លាប់ចំណែកឯដើមចេកនេះកាលណាយើងយកមកប្រើប្រាស់របៀបជាគ្រឿងសក្ការៈសូត្រមន្តតបិតតែក្នុងគម្ពីរបត្រៃបិដកអត់មានមែនប៉ុន្តែខ្មែរពាក្យថាខ្មែរមួយម៉ាត់នឹងខ្មែរមានវប្បធម៌ ខ្មែរមានប្របីនៃនេះហៅថាប្របីនៃជាវប្បធម៌អភិរិយតុកយើងយកមកធ្វើដើម្បីគោរពបូជាចំពោះព្រះសម្មាសម្ពុទ្ធយើងសូត្រធម៌ព្រះតើថ្ងៃនេះយើងសូត្រអីយើងគ្រឿងសក្ការៈយើងសូត្រធម៌ព្រះអត់មានសូត្រធម៌ព្រាមផងហ្នឹងតាំងកាប់ពុតយើងជឿទៅលើប្រពុតទេចឹងណាយើងជឿទៅលើប្រពុតទេប៉ុន្តែយើងចេះតែយល់ថា អីអីជំនឿអីខុសធខុសវិន័យខុសអីអញ្ចឹងនឹងនឹងយើងគិតថាអញ្ចឹងហើយប៉ុន្តែយើងធ្វើនេះយើងជាគ្រឿងសក្ការៈគោរពចំពោះព្រះពុទ្ធទេតបិតតែព្រះពុទ្ធលោកព្រះនិព្វានទៅហើយទោះបីព្រះព្រះព្រំក៏បូជាចំពោះព្រះពុទ្ធដែរយោងតាមប្រសាសន៍របស់លោកគ្រូហេងសុធានៅភូមិគោកដូងបានបញ្យល់ថាការធ្វើបាយសីមានច្រើនបែបដែលមានទាំងបាយសី 1 ថ្នាក់ បាយសី 3 ថ្នាក់ 5 ថ្នាក់ 7 ថ្នាក់ 9 ថ្នាក់ 12 ថ្នាក់ ឬ 21 ថ្នាក់ជាដើមបណ្ឌិតជគុណសរាបានបន្ថែមទៀតថាអានេះគេហៅថាស្លាធសូត្រមន្តជាមួយនឹងបាយសីប្រចាំអូជើងដើមជេងូមលូដតទៀនដតស្លាដតធូកា ເວກະຫາລາທໍໃຫຍ່ເວກະຫາລາທໍຄືອົນຈາວເຈິງຄແມ່ນາເຈິງກົມຈໍຕະນິມຕະນລັບປະປີນີ້ຄແມ່ເຈິງແມ່ເອົາໃຫຍ່ຕາເຈິງກະເຄີຍຮີບຈໍຕະປະເນອັນຈັ່ງໄດ້ຈໍຕີນ້ອງລາຄືໃບໄຊນີ້ເກີດຫມໍອາຍຸລາຈິດ 6 ເທື່ອເຄີຍເທື່ອຕັ້ງເດຈໍແມ່ເກີດຄົນຈໍຄົນຈາວອັນນີ້ຕຶດຕາມມາຄູດໍາເລີອ້າຍຫຼືຫມູກໍສະໄໝນີ້ແດ່ມາຖືພິທີນັ້ນຄືກະຮຽບຈໍທຸນໃດຄົນ นั่งมามีกรรมอภิธีไอ้เพลงๆบนไอ้เพลงๆมามาจ๊ะเดิมเตียนประเทียนดำบนគេថាត្រូវការរៀបใบใสประมาณឋានៈឬក៏រៀបสลาธรประมาณយើងធ្វើទៅតាមនឹងបើគេត្រូវការយើងធ្វើឲ្យគេមានអាចារ្យគណៈកម្មការគេអ្នកធ្វើ នៅពេលយើងឃើញពិធីដែលបងប្អូនខ្មែរយើងធ្វើឡើងដូចជាពិធីបពុះនេះពិធីហែកឋិនពិធីកាត់ឫស្សីម៉ាឬពិធីលើករស្មីនិងពិធីបុណ្យផ្សេងៗជាច្រើនគឺតែងតែមានការរៀបចំនៅបាយសី 1 ថ្នាក់ 3 ថ្នាក់ឬ 5 ថ្នាក់ឬក៏ 9 ថ្នាក់បូជាចំពោះត្រីមរតិឬព្រះសិវៈព្រះវិស្ណុព្រះព្រហ្មឬក៏ព្រះរតនត្រ័យទាំង3ចំពោះបាយសី 5 ថ្នាក់បូជាចំពោះបញ្ចក្ខន្ធទាំង5រីឯបាយសី 7 ថ្នាក់បូជាចំពោះញាតិកាទាំង7សណ្ដានសពថ្ងៃធ្វើតបិតយើងគោរពព្រះពុទ្ធសាសនាតែចំនួននៃការគោរពលើប្រមាញ់សាសនាដូចជាការធ្វើបាយសីនេះស្រោចទឹកចាយុនប្រក់ព្រំលើករាសី តែមានធ្វើឲ្យបងប្អូនខ្មែរនៅក្នុងទឹកដីខេត្តសៀមរាបគោរពជឿមិនដាច់ហើយមានបរិមាណស្មើទៅនឹងព្រះពុទ្ធសាសនាផងដែរសាសនាទាំងពីរប្រៀបដូចជាគុណផែនដីដែលជួយទ្រទ្រង់ជីវិតមនុស្សសត្វលោកឬធម្មជាតិទាំងមូលយើងមិនអាចកាត់ផ្ដាច់ឬលុបបំបាត់ចោលឡើយពោលគឺមានន័យថាការគោរពទៅលើប្រមាញ់សាសនាដែលមានអាយុកាលមករឹបបន្ធំមិនអាចកោះលុបឬបំបាត់ចេញពីសង្គម
Some bay tap premaxan, New York Rataman Tray, Rue, Net Mok Net Car, Nung Net Jum Nuin, Jun Do Yanaka Doi, Colo, Manban Bobong, Chow Pong Dai. Proni, Ku Chi Kam Lang, Rue Chit Hamapur, Dai Chui Bandal Aoi Net Ju, Net Korup, Ban Chin Chpu, Nung Nam Chibut the Kan Pip, Dot Light No, Some Borong Ring, Nung Ayu Yun Yu. Predachikun Sara, Twait Bat Babreong, Jeep Resong, Buhrin Nekong Wat, Naper Put the Sasna. Tai Tumlo Preong, Tang the Otmut, Krup Yang, Knongka Lukumpu, Dol Jumnu Boran, Mujumnun, Dial Nekla, Shijim Lobom Bat, Dojika, Sojtik, Cha and Dad, Tuyun, Geta, Bancho, Balay, Twait Bat Min Nekoro Put the Sasna Sot, Ban Shijim Abreong, Bobong Chow, Preong, Manai, Bobong Banti. So Padai Padam Riko Sangdika Chun Dal Nyum Nyit Padai Chia Chun Chit Khmer Nekanong Pirichi Nacha Kompichia Nelu Tuk Day Yang Kou Nui Yung Nyum Nyit Krau Pate Khanong Pate Tang O Nai Ban Deng Nai Ban Chuyen Tau Tu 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 Siti Ani Ban Khơi Nhi Vot Robo Nhum Ka Na Thama Phiep Nhum Ban Khơi Nhi Hai Kui Nhum Thama Chui Chia Tha Nhum Nhin Sik Day Chere Thala Ai Min Tuk Chet Kit Dal Vat Prasad Tram Nhi Ka Doi Vat Na Na Tiang O Nuk Nong Pa Chia Na Cha Kompuchia Kit Tha Nhum Nhin Nung Min Pe Lu Lia Da Min Dom Lai Day Ban Nhi Chui Mo Pa Hai Chia Ban Chou Ruum Nung Sambati Phol Pseng Pseng Jumu Nung Prasang ព្រះយើងធ្វើបន់យើងបានដល់ព្រះអរិយសង្ឃផងសម្មតិសង្ឃផងសម្មតិសង្ឃគឺសង្ឃសានមត់សសាព្រះបរិយត្តិធម៌សសាទាំងពុទ្ធចៈទាំងអនាចៈដើម្បីជាក្លឹមនៃជីវិតដើម្បីជួយដល់សង្គមជាតិរបស់ផងយើងចម្រើនព្រះតពីបងប្អូនលោកលោកស្រីបានទស្សនាតាមដានអំពីប្រវត្តិបៃសីនិងអំពីការ ប្ររពធ្វើនៅពិធីផ្សេងៗរបស់ខ្មែរយើងបាទបើសិនជាយើងបោះបង់ចោលគឺមិនខុសពីយើងខ្វះក្រពើភ្នែកទាំងគូរបស់យើងចោលឬបើសិនជាយើងបោះបង់ចោលយើងក៏មិនខុសពីការដែលយើងសម្លាប់មានគុណរបស់យើងចោលដែរគឺមេត្តាបិតារបស់យើង